នេះជាសកម្មភាពលើកឈ្នាងណាគាត់កំពុងអាចចោះលើកឈ្នាងហើយបងប្អូនដែរឃើញអត់នេះជារបៀបលើកហើយបែបព្រះជួយកូនខ្លាំងមកនេះគ្នាងបាទនេះមកប៉ិនឡានតម្រៃចឹងនេះបាទគេមានអ្នកទាញហើយបានឈៀងឡើងបាទបាទនេះគេចាប់ទាញដងអាស័យហ្នឹងគេដាក់មិនព្រះនៅក្នុងឈៀងហ្នឹងបាទបាទយ៉ាត់មូរខោទេបងទៅទៅទៅ1 2 3ត្រីនៅក្នុងហ្នឹងបងអត់ទៅទៀតទៀតគេមើលមានត្រីក្នុងហ្នឹងហើយទៀតទៀតអូយបាច់អូយអាចណាណាណាអូកពុះឆោតបាទត្រីក្នុងហ្នឹងបាទអូកពុះនោះស្លោលហុងហុងហុងចាប់ហុងមួយហេចាប់ហុងមួយស្លោជូតដែរប៉ប់ក្តៅក្តៅត្រីច្រើនទេបងនេះជាជះទឹកឲ្យត្រីធ្លាកមើលបានច្រើននេះបងមកហើយThank you.
អស់ណៃបងអស់ណៃអានៅណាអាហើយនេះត្រីលើកឈ្នាងកំពឹសនឹងត្រី